សួស្តីទាំងអស់គ្នាអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញតកតងទៅនឹងការដាក់ clipping mask ទៅលើ shape ដែលយើងបានគូរជារង្វង់បែបនេះអញ្ចឹងរបៀបដាក់ clipping mask បែបនេះគឺយើងត្រូវបង្កើត document ថ្មីមួយមកឥឡូវឧទាហរណ៍ខ្ញុំចុចបង្កើត document ចុច Ctrl N shortcut ទំហំ width height យើងកំណត់មកអញ្ចឹងខ្ញុំកំណត់ width 20x48 pixel គុណជាមួយនឹងកម្ពស់ 20x48 pixel resolution 72ចុច create ចឹងបាន document ហើយយើងអាចចុច M7 Solid Layer ចង់បង្កើត background ចុចខាងក្រោមនេះយកពាក្យថា solid color ចឹង background អ្នកនរគ្នាអាចរើសយកពណ៌អីក៏បានដែរចឹងខ្ញុំឧទាហរណ៍ថាខ្ញុំយកពណ៌នេះចុច OK តមកទៀតយើងចង់គូរ shape របស់យើងគូរជារង្វង់យើងអាចប្រើ tool ellipse tool shortcut អក្សរ U ណាចុច shift វាចុះដើម្បីបានជារង្វង់បើយើងអត់ចុច shift វាអត់ move ទេយើងដូរ color កន្លែង fill នេះក៏បានដូរមកពណ៌សមកប្រើ move tool ចង់ឲ្យវាចំកណ្ដាលចុច Ctrl A move tool រើសឲ្យចំកណ្ដាលមក Ctrl D deselect បន្តមកទៀតយើងបាន shape មួយហើយជារង្វង់យើងត្រូវធ្វើម៉េចទាញ object មករូបមនុស្សទាញបញ្ចូលមកចុច Ctrl T retransform ចុច R ឲ្យជាប់ដើម្បីព្រៀបរួមឲ្យវាទៅទាំង4ជ្រុងត្រង់ចំណុចនេះបើយើងចង់ clipping mask យើងត្រូវធ្វើម៉េចយើងអាចចុច R ឲ្យជាប់ចំ layer នេះវានឹងចេញសញ្ញាព្រួយបាញ់ចុះក្រោមចុច clipping mask មកវានឹងចូលនៅក្នុង shape មួយនេះអញ្ចឹងយើងរំកិលវាមកបាទអាហ្នឹងទី1ទី2បើអ្នកទាំងអស់គ្នាចង់លេង style មួយទៀតចង់ឲ្យរូបមនុស្សកត់ទៅលើហើយយើងលុបអាសាច់ខាងក្រោមនេះត្រូវធ្វើម៉េចដល់ឥឡូវដល់ clipping mask ចោលវិញយើងអាចបង្កើត layer mask យើងត្រូវដាក់ layer mask ឲ្យវាមួយសិនតោះមកយើងចុច Ctrl ឲ្យជាប់ចុច Ctrl ឲ្យជាប់ហើយ mouse ឆ្វេងចុចចំរូប shape របស់យើងនេះចុចចំមកតោះមកយើងចូល select invert ឬក៏ shortcut shift Ctrl I បាទហើយយើងប្រើប្រាស់ shortcut អក្សរ B ការប្រើប្រាស់គឺអ្នកនរត្រូវចាំលុបប្រើពណ៌ខ្មៅដកមកវិញប្រើពណ៌សអញ្ចឹងយើងអាចរើសប្រាស់មកយើងយកជាហាតក៏បានយកជាសក់ក៏បានឥឡូវខ្ញុំយកជាហាតឃើញទេពេលដែលខ្ញុំលុបពណ៌ខ្មៅលុបខ្ញុំដូរនៅនេះពណ៌សអញ្ចឹងសូវិញបាទចុច Ctrl D deselect វីដេអូនេះមានប៉ុណ្ណឹងហើយមានចម្ងល់អីអាច comment សួរនៅក្រោមវីដេអូបានអរគុណ